ចាស់អ្នកខ្ញុំសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនតាំងតែនិយមតាមដំណើរសង្គមYouTube ទាំងអស់គ្នាថ្ងៃនេះដែរអ្នកខ្ញុំបានលើកយកព័ត៌មានថ្មីមួយទៀតហើយយកមកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យបានដឹងនៃមានចំណងជើងថានាំគ្នាចាប់អារម្មណ៍ក្មេងតូចទំពាំងស្នងរុស្សីល្ខោនបាសាក់ខ្មែរមានមុខស្អាតស្អាតមានសមត្ថភាពល្អតាំងពីក្មេងគួរឲ្យសរសើរចាស់ ចិត្តមនុស្សជាចូលរព័ត៌មានសំពុកម៉ែបងប្អូនមេត្តាចិត្តឡាយសែសសក្រេបនិងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃចា៎ចា៎តារាកំ ជាស្ដែងការពីពេលថ្មីថ្មីនេះរូបភាពប៉ុន្មានសញ្ញាបានធ្វើការបង្ហាញលើបណ្ដាញសង្គមរបស់តារាប្រុសរូបនេះខណៈពេលដែលបានតបតែងខ្លួនក្នុងសម្លៀកបំពាក់ដើម្បីសម្ដែងល្ខោនបាសាក់ដែលមានក្មេងៗតូចៗប៉ុន្មានរូបនៅជិតនោះធ្វើឲ្យបណ្ដាអ្នកគាំទ្រនាំគ្នាចាប់អារម្មណ៍គ្រប់គ្នាចា៎នៅក្នុងនោះដែរឃើញថាក្មេងៗតូចៗតែគេថាជាទំពាំង ស្នងរស្សីល្ខោនបាសាក់នោះបានចេះសំទោសមានសមត្ថភាពមិនធម្មតានោះទេតែបានឡើងសម្ដែងនៅលើឆាកមានដងសិល្បៈផ្នែកនេះតាំងតែពីក្មេងគួរឲ្យសរសើរតែអ្វីដែលគាត់តែងចាប់អារម្មណ៍នោះគឺមុខមាត់របស់ក្មេងៗទាំងនេះសុទ្ធតែស្រស់ស្អាតគួរឲ្យស្រឡាញ់គ្រប់គ្នាពេលដែលតែងខ្លួនសម្ដែងបែបនេះចា៎ ជាមួយគ្នានេះដែរបណ្ដាអ្នកលេងបណ្ដាញសង្គមជាច្រើនពិតជាពេញចិត្តយ៉ាងខ្លាំងចា៎ដែលក្មេងៗស្រឡាញ់សិល្បៈផ្នែកមួយនេះខណៈពេលដែលបច្ចុប្បន្នសឹងតែគ្មានអ្នកគ្រប់គ្រងដោយសិល្បៈសម័យនោះទេចា៎ចឹងព័ត៌មានយើងគឺមានតែប៉ុណ្្នឹងទេនឹងខ្ញុំសូមបញ្ចប់ព័ត៌មានយើងតែត្រឹមនេះសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎សូមអរគុណសូមជម្រាបលា